ភ្លៀងទៀតហើយមេឃអើយមេឃតាមខ្ញុំនឹងមិនបានទឹកភ្លៀងមកជួយសង្គ្រោះឲ្យរបស់រស់រៀនគ្រប់គ្នាអត់មើលចង់លឹបកណាត់អីថងចូលក្នុងដីបានទឹកកន្លះស្រះដែរកន្លះតពាំងកន្លះកូនតពាំងទឹកប៉ុណ្ណឹងបើគិតជាចំណោះយកច្រកបែបយ៉ាងហើយក៏បានកន្លះគីបនេះទឹកប៉ុណ្ណឹង500លីត្រដែរតាមមើលទុកទុកអឺនងធម្មជាតិពីរផ្លែធ្វើពូជតែដឹងមិនមកទេនេះឥឡូវធំត្រូវគ្រាន់បើដែរណាបាទនេះប្រវាយផ្លែ2ឆ្អាមបាទតង់ទុកមេនឹងមួយធ្វើពូជហើយមួយទៀតស្អីល្អតែរៀងកោងអញ្ចឹងនៅខាងនោះវិញចង់ទុកមួយទៀតធ្វើពូជដែរបាទបាននៅស្រួលបួបានដល់ពូជល្អតែខ្លាចសត្វខ្លាចអីវាស៊ីផ្លាញទៅវាអត់បានសម្រេចដែរហើយតែពីរថ្ងៃភ្លាមម្ដងពីរថ្ងៃភ្លាមម្ដងទៅក្រាត់បានបន្លែធម្មជាតិបន្លែនងហូបញឹកបន្តិចដែរណាតែបើលេងភ្លាមមួយថ្ងៃខាន10ថ្ងៃហ្នឹងក៏កំសត់ដែរសូវល្អទេចឹងគេចូលទៅក្នុងទៅខ្ញុំពិបាកថតនេះកងៀនកងងនេះឲ្យវាបាំងនោះរៀងកោងឲ្យធំចាស់ចាស់តែរៀងកោងពិបាកលូកមិនសិនថតចូលទៀតឃើញចឹងបានណាញ៉ាំធ្វើការតិចតួចលេងលេងមកដើមមរុំកំសត់ខ្លួនដេកត្រៀលត្រូបពីលើទប់ទឹកឲ្យនឹងខ្ទមបាទហើយស្វាយលូតលាស់ល្អតោះស្វាយហើយចេកក៏មិនទាន់បានស្អីទេនេះដាំនៅកលុកឈើដែរបាទហើយបានចេកថ្មីមួយក្រោយត្រីយ៉ាក់យន្តយន្តកូនចេកតូចមួយបាទអឺហើយដូវនឹងមិនមកទេជាដាក់ដាក់នេះដឹងមិនទេនេះគ្នាមិនសូវល្អស្រាប់ឲ្យតកៅមកតាមផ្លាញក្រូចទៀតនឹងក្រូចអីទេក្រូចហូបនឹងក្រូចនេះបានហើយមករមឲ្យតិចចិត្តងើបទៅកន្លែងដើមដីវាតិចពេកនោះហើយគ្នាបន្ទប់អត់ឈ្នះមានភ្លៀងមានស្អីខ្យល់ផង